Gazing at the blue of the night. Stars are filling up the sky. ជំរាបសួរខ្ញុំបាទស៊ីឡុងស្វាគមន៍មកកាន់វីដេអូថ្មីបងប្អូនដែលកំពុងតែប្រើប្រាស់ឡានធ្លាប់ជួបរឿងដូចខ្ញុំអត់ពេលខ្លះឡានប្រឡាក់ចង់យកឡានទៅលាងប៉ុន្តែអត់ដឹងថាលាងនៅណាស្អាតទេហើយពេលខ្លះទៀតយកទៅឲ្យគេលាងហើយក៏អត់បានដូចចិត្តដែរបន្ថែមពីហ្នឹងពេលខ្លះក៏មានចិត្តចង់លាងខ្លួនឯងដែរប៉ុន្តែអត់ដឹងថាធ្វើមិនឲ្យស្អាតហើយប្រើផលិតផលមួយណាដើម្បីឲ្យវាល្អជាដើមព្រោះថាពេលខ្លះទៅបើសិនជាយើងប្រើផលិតផលខុសវាអាចធ្វើឲ្យខូចឆ្នាំឡានអីចឹងទៅប៉ុន្តែមួយរយៈពេលក្រោយមកនេះគឺខ្ញុំបានប្រើផលិតផលរបស់ Total Energies ដែលមានអ្នកជំនាញគាត់ណែនាំនិងបង្ហាញពីរបៀបប្រើហើយខ្ញុំពេញចិត្តវាមែនទែនដូច្នេះហើយនៅក្នុងវីដេអូនេះខ្ញុំចង់ចែករំលែកបទពិសោធន៍របស់ខ្ញុំក្នុងការលាងសម្អាតឡានឲ្យបងប្អូនទាំងអស់គ្នាដឹងអញ្ចឹងបើសិនជាយើងនិយាយពីការលាងសម្អាតឡានមួយគ្រឿងគឺវាមានច្រើនផ្នែកមែនទែនចាប់តាំងពីផ្នែកខាងក្រៅនេះផ្នែកខាងក្នុងកញ្ចក់ឡាននិងកង់ឡានឯជាដើមប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកតែការលាងសម្អាតឡាននៅផ្នែកខាងក្រៅសិនប៉ុណ្ណោះហើយផលិតផលដែលយើងត្រូវប្រើគឺទាំងអស់នេះដែលពួកវាសុទ្ធតែជាផលិតផលបរិបទទៀតសូថាហេតុអីបានជាយើងត្រូវប្រើផលិតផលច្រើនបែបនេះហើយយើងត្រូវប្រើវាបែបណាខ្លះអញ្ចឹងហើយនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាមកជំហានម្ដងមកជំហានម្ដងពីរបៀបប្រើក៏ដូចជាអត្ថប្រយោជន៍លម្អិតរបស់វាផងដែរអញ្ចឹងតោះយើងទៅតាមដានទាំងអស់គ្នាទី1គឺយើងប្រើសាប៊ូលាងឡាន Carvex Shampoo តើបងប្អូនយើងគ្រាន់តែបាញ់ទឹកលាងសម្អាតឡានយើងធម្មតាដើម្បីឲ្យវាជូតដីជូតធូលីអីសិនទៅបន្ទាប់មកទៀតយើងប្រើសាប៊ូ Carvex Shampoo នេះខ្ញុំចូលចិត្តប្រើ Carvex Shampoo ក៏ដោយសារតែវាមានបញ្ចូលមុខងារប៉ូលីមមកជាមួយលើសពីទឹកសាប៊ូធម្មតាអញ្ចឹងបានទាំងលាងសម្អាតផងបានទាំងប៉ូលីនឹងជួយការពារឆ្នាំឡានផងដែរសម្រាប់អ្នកដែលមិនចង់ចំណាយពេលវេលាច្រើនឬមានពេលវេលាតិចតួចអីសូមណែនាំឲ្យប្រើមួយនេះមកចំពោះវិធីប្រើវាវិញគឺលាយ Carvex Shampoo 50 ml ជាមួយនឹងទឹកក្តៅឧណ្ហភូមិ10 lបន្ទាប់មកយើងប្រើអេប៉ុងជូតវាហើយចុងក្រោយគ្រាន់តែលាងជាមួយទឹកស្អាតហើយប្រើកណ្ដាប់ទន់ទន់ជូតនិងប៉ូលីស្ងួតជាការស្រេចចំពោះអត្ថប្រយោជន៍របស់ Carvex Shampoo នេះគឺទី1វាមានជាតិវែកជួយការពារថ្នាំទី2វាធ្វើឲ្យឡានស្អាតភ្លឺចែងចាំងបន្ទាប់មកទៀតទី2គឺយើងប្រើទឹកលាងកញ្ចក់មុខ Screen Wash អូខេបន្ទាប់ពីលាងសម្អាតខ្លួនឡានរួចហើយគឺយើងមកលាងសម្អាតកញ្ចក់មុខម្ដងអញ្ចឹងរាល់ដងខ្ញុំប្រើ Screen Wash នេះព្រោះថាវាអាចលាងសម្អាតសំណល់ក្អែលនិងធ្វើឲ្យកញ្ចក់នឹងភ្លឺស្អាតមកវិធីប្រើវាគ្រាន់តែចាក់ចូលក្នុងធុងទឹកលាងកញ្ចក់ទឹកលាងកញ្ចក់នេះវាមានចំណុះ250 ml ហើយយើងត្រូវលាយជាមួយនឹងទឹកស្អាត2 លីត្រកន្លះប៉ុន្តែវាអាស្រ័យទៅលើធុងទឹកលាងកញ្ចក់ឡានរបស់យើងដែរដូច្នេះហើយយើងអាចលៃលោកទៅតាមនឹងបានហើយចាប់ផ្ដើមដំណើរការបាញ់ទឹកលាងកញ្ចក់ជាការស្រេចអញ្ចឹងបើសិនជាឡានបងប្អូនមានចំណុះធុងទឹកលាងកញ្ចក់ត្រឹមតែ1 លីត្រឬក៏2 លីត្រអីអាចលៃលោកទៅតាមនឹងបានហើយនៅសល់ប្រហែលទៀតគឺទុកប្រើនៅពេលក្រោយសូមបញ្ជាក់ត្រង់នេះដែរថាទឹកលាងកញ្ចក់នេះចាំបាច់ត្រូវតែលាយជាមួយទឹកស្អាតអត់អាចប្រើតែឯងបានទេទី3ទឹកលាងកញ្ចក់ Glass Cleaner បន្ទាប់ពីយើងលាងសម្អាតកញ្ចក់មុខហើយគឺយើងងាកមកមើលកញ្ចក់ចំហៀងយើងវិញត្រង់នេះខ្ញុំប្រើតែ Glass Cleaner នេះប៉ុណ្ណោះព្រោះវាអាចសម្អាតជាតិខ្លាញ់និងស្នាមប្រឡាក់ផ្សេងៗហើយអត់ធ្វើឲ្យខូចជ័រឬផ្លាស្ទិកទេវាត្រូវបានគេប្រើរូបមន្ត2ក្នុងដបតែមួយសម្រាប់កម្ចាត់សតុបអាប់ក្នុងឡាននឹងធ្វើឲ្យមើលទៅឃើញកាន់តែប្រសើរឡើងនៅពេលដែលអាកាសធាតុមានសំណើមអញ្ចឹងយើងគ្រាន់តែបាញ់វាផ្ទាល់ទៅលើផ្ទៃកញ្ចក់ស្ងួតហើយប្រើកណ្ដាប់ Microfiber ជូតមិនតែប៉ុណ្ណោះបើសិនជាយើងប្រើវាបានទៀងទាត់គឺវាលែងមានអាប់ហើយហើយយើងអាចប្រើវានៅផ្ទះជាមួយនឹងកញ្ចក់ក្នុងបន្ទប់ទឹកនិងកញ្ចក់ពួកអីជាដើមទី4អ្នកជំនាញធ្វើឲ្យកង់ភ្លឺចែងចាំង Wheel Cleaner អូខេអញ្ចឹងបន្ទាប់ពីលាងតួខ្លួននិងកញ្ចក់រួចហើយកុំភ្លេចលាងសម្អាតយ៉ាងកង់ផងដើម្បីឲ្យឡានយើងនឹងមើលទៅដូចឡានថ្មីអញ្ចឹងរាល់ដងខ្ញុំប្រើ Wheel Cleaner នេះព្រោះថាវាលាងបានលឿនហើយសម្អាតធូលីចេញពីស្បែកប្រាំងដែលមានជាតិខ្លាញ់ទៀតវិធីប្រើរបស់វាគឺក្លុកដបថ្នមថ្នមហើយបាញ់ទៅលើយ៉ាងហើយកុំទុកឲ្យវាស្ងួតចាំវាប្រែពណ៌ទៅជាពណ៌ស្វាយក្រមៅចន្លោះពី3ទៅ5នាទីព្រោះយាយលាងយ៉ាងជាមួយទឹកដោយប្រើសាប៊ូទឹកឲ្យខ្លាំងអូខេឥឡូវនេះឡានរបស់ខ្ញុំមើលទៅស្អាតនិងភ្លឺចែងចាំងដូចថ្មីហើយខ្ញុំលាងវារួចរាល់ហើយនឹងរៀបចំឲ្យបានទុកហើយខ្ញុំនឹងប្រាប់បងប្អូនអំពីសាប៊ូលាងឡានប៉ូលីនិងស្ពីតសាញម្ដងទី5សាប៊ូលាងឡានខាសេមផូអញ្ចឹងខាសេមផូនេះគឺសម្រាប់លាងសម្អាតគ្រប់ប្រភេទឡានដែលវាមានមុខងារជួយការពារថ្នាំឡាននិងមានប្រសិទ្ធភាពខ្ពស់ក្នុងការកម្ចាត់ភាពកខ្វក់និងសត្វល្អិតអញ្ចឹងរបៀបប្រើរបស់វាគឺស្រួលទេសម្រាប់ចំណុះ50មីលីលីត្រនេះយើងលាយជាមួយទឹកក្តៅឧណ្ហ10លីត្រហើយដើម្បីទទួលបានលទ្ធផលល្អបំផុតគឺយើងប្រើជាមួយអេប៉ុងទន់ៗដើម្បីជូតសម្អាតវាបន្ទាប់មកទៀតគឺលាងជាមួយនឹងទឹកស្អាតចេញហើយចុងក្រោយគ្រាន់តែប្រើកណ្ដាប់ស្អាតទន់ៗជូតនឹងប៉ូលីស្មូតជាការស្រេចទី6អ្នកជំនាញធ្វើឲ្យភ្លឺចែងចាំង Wax Polish ផលិតផលនេះមានជំនាញសម្រាប់សម្អាតនឹងប៉ូលីឡានហ
hay việc vừa lan phơi trang trang đôi thay nâng chiu chiu tham lan đầm nam co tối tối ở miền sập hiệp xa đôi đầm xong một chiếc đai tha việc cả ai phơi chỉ mùi nâng tham lan của hết xong bây tập po không đất khang cả đời phù tha với miền chiết silicon cà pịa chập po vị thi phơi bảo vệ vĩnh cứ dương cả lộc đọp sân môn nâng phơi hay phơi chỉ mùi nâng cả nát tôn tôn và tốt mốc liệp từ lớp tây lan hay tụi smooth nâng phơi cả nát microfiber tôn tôn chuột ở khang khang bài poly phần tai cũng phơi viên ở lớp tây cả đời nâng plastic giả sao ទី 7 អ្នកជំនាញថែទាំទូរថយន្ត speed sign speed sign នេះជាក្រែមងាយស្រួលបាញ់ទៅលើផ្ទៃឡាននិងអាចប្រើវាបានលើឡានគ្រប់ប្រភេទវាការពារពីផលប៉ះពាល់នៃភាពចាស់ភាពច្រេះនិងទឹកភ្លៀងផងដែរ speed sign នេះវាធ្វើឲ្យរថយន្តដែលយើងលាងសម្អាតហើយច្រើនថ្ងៃដែលបាត់បង់ពន្លឺនិងភាពចាំងចាំងហ្នឹងជួយឲ្យវាភ្លឺរលោងម្ដងទៀតក្នុងរយៈពេលដ៏ខ្លីចំពោះវិធីប្រើរបស់វាគឺយើងប្រើជាមួយឡានដែលយើងលាងស្អាតហើយបាញ់វាទៅលើផ្ទៃឡានប៉ុន្តែរក្សាចម្ងាយប្រហែល 15 cm ហើយកុំបាញ់លើប្រអួចបន្ទាប់មកគ្រាន់តែទុកឲ្យស្ងួតហើយប្រើកណាត់មីក្រូហ្វៃប័រប៉ូលីថ្នមៗជាការស្រេច អូខេបងប្អូនទាំងអស់គ្នាសម្រាប់ការលាងសម្អាតឡាននៅផ្នែកខាងក្រៅនេះខ្ញុំសូមចែកម្លែកប៉ុណ្ណឹងហើយនៅវីដេអូក្រោយខ្ញុំនឹងចែកម្លែកពីការលាងសម្អាតឡាននៅផ្នែកខាងក្នុងម្ដងអញ្ចឹងវីដេអូមួយនេះគឺមានប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត